ពាក្យពិតប្រៀបដូចជាកាហ្វេអញ្ចឹងវាល្វីងបន្តិចមែនតែវាធ្វើឲ្យយើងស្វាងបានចាស់ចាស់គាត់ផ្ដាំយើងថាកុំលងនឹងសម្ដីពេលខ្លះគេសរសើរយើងស្លាប់ហើយគេបង្អាប់យើងអាចនឹងរស់ពាក្យសរសើរមានពីរផ្លូវគេសរសើរមានការពិតអានឹងគេហៅថាការលើកទឹកចិត្តតែបើអាសរសើរហើយលើសពីការពិតអានឹងគេហៅបញ្ចោហើយកន្លែងនឹងក៏គួរតែប្រយ័ត្នមនុស្សខ្លះមិនចូលចិត្តស្ដាប់ពាក្យពិតទេធ្វើខុសហើយចង់ឲ្យគេសរសើរក៏មានដែរគេនិយាយត្រង់ខឹងគេគេប្រាប់ពីចំណុចខ្វះខាតខឹងគេចោទគេថាប្រកែចាប់កំហុសអីចឹងទៅហើយពេលដែលយើងប្រកាន់ណាគំនិតនឹងកាន់តែយូរយូរទៅមនុស្សនៅជុំវិញខ្លួនយើងគេលែងហ៊ាននិយាយការពិតហើយអញ្ចឹងយូរយូរទៅមនុស្សជុំវិញខ្លួនយើងសិតតែជាមនុស្សក្លែងក្លាយនិយាយលើកជើងនិយាយបញ្ចោអីចឹងទៅរហូតដល់ថ្ងៃមួយយើងជួបគ្រោះដោយមិនដឹងខ្លួនដោយសារតែអាពាក្យសរសើរខ្វះការពិតហ្នឹងឯងសុភាសិតអឺរ៉ុបមួយគេនិយាយថាថ្ងៃដែលយើងព្រមទទួលយកការពិតជាថ្ងៃដែលយើងចាប់ផ្ដើមផ្លាស់ប្ដូរនិងអភិវឌ្ឍខ្លួនឯងបើយើងមិនទទួលការពិតទេយើងរកចំណុចខ្វះខាតរបស់ខ្លួនឯងមិនឃើញទេហើយគ្មានថ្ងៃណាដែលយើងរីកចម្រើនទៅមុខទេយើងរស់នៅជាមួយនឹងភាពក្លែងក្លាយយើងរស់នៅជាមួយនឹងដំណើរជីវិតមួយដែលគ្មានការពិតគ្មានថ្ងៃដែលយើងអាចអភិវឌ្ឍទៅមុខបានទេរៀនស្ដាប់ការពិតខ្លះទៅក៏វាមិនអីដែរទោះបីជាពេលខ្លះវាទៅតិចបន្តិចមែនរៀនអោបទៅសោបមនុស្សនិយាយពិតឲ្យច្រើនបន្តិចទៅព្រោះពួកគេគឺជាកញ្ចក់ឆ្លុះបញ្ចាំងពីជីវិតរបស់យើងគេនិយាយគំរូគំរើយគេនិយាយសម្ដីអាក្រក់គេនិយាយខ្វះភាពផ្អែមល្ហែមបន្តិចក៏ដោយឲ្យតែពាក្យទាំងអស់នឹងជាពាក្យពិតយើងត្រូវរៀនទទួលយកវាកូនត្រូវចងចាំមានតែកូនជោគជ័យទេមានតែកូនមានលុយទេទើបសម្ដីយើងមានតម្លៃដូច្នេះជីវិតមួយនេះទោះបីជាវាជួបការលំបាកទោះបីជាវាមានសម្ពាធប៉ុណ្ណាក៏ដោយតែត្រូវស៊ូខំពុះពៀទៅមុខជាដាច់ខាតនៅក្នុងជីវិតមួយនេះបើទោះបីជាដើរបណ្ដើយំបណ្ដើដើរបណ្ដើខ្លាចបណ្ដើក៏ត្រូវតែដើរដែរហើយនៅក្នុងដំណើរជីវិតមួយនេះយើងនឹងដើរម្នាក់ឯងនៅក្នុងផ្លូវដ៏វែងឆ្ងាយបើទោះបីជាពេលខ្លះយើងបាក់ទឹកចិត្តបើទោះបីជាពេលខ្លះយើងជួបសម្ពាធនិងជួបបញ្ហាជាច្រើននៅក្នុងជីវិតប៉ុន្តែវាមិនមែនជាពេលវេលាចុងក្រោយទេទៅមុខទៀតឧបសគ្គបញ្ហាសម្ពាធទុកលំបាកមិនមែនជួបតែយើងទេមនុស្សនៅក្នុងផែនដីមួយនេះជួបគ្រប់តែគ្នាទេពាក្យពិតប្រៀបដូចជាកាហ្វេអញ្ចឹងវាល្វីងបន្តិចមែនតែវាធ្វើឲ្យយើងស្វាងបានចាស់ចាស់គាត់ផ្ដាំយើងថាកុំលងនឹងសម្ដីពេលខ្លះគេសរសើរយើងស្លាប់ហើយគេបង្អាប់យើងអាចនឹងរស់ពាក្យសរសើរមានពីរផ្លូវគេសរសើរមានការពិតអានឹងគេហៅថាការលើកទឹកចិត្តតែបើអាសរសើរហើយលើសពីការពិតអានឹងគេហៅបញ្ចោហើយកន្លែងនឹងក៏គួរតែប្រយ័ត្នមនុស្សខ្លះមិនចូលចិត្តស្ដាប់ពាក្យពិតទេធ្វើខុសហើយចង់ឲ្យគេសរសើរក៏មានដែរគេនិយាយត្រង់ខឹងគេគេប្រាប់ពីចំណុចខ្វះខាតខឹងគេចោទគេថាប្រកែចាប់កំហុសអីចឹងទៅហើយពេលដែលយើងប្រកាន់ណាគំនិតនឹងកាន់តែយូរយូរទៅមនុស្សនៅជុំវិញខ្លួនយើងគេលែងហ៊ាននិយាយការពិតហើយអញ្ចឹងយូរយូរទៅមនុស្សជុំវិញខ្លួនយើងសិតតែជាមនុស្សក្លែងក្លាយនិយាយលើកជើងនិយាយបញ្ចោអីចឹងទៅរហូតដល់ថ្ងៃមួយយើងជួបគ្រោះដោយមិនដឹងខ្លួនដោយសារតែអាពាក្យសរសើរខ្វះការពិតហ្នឹងឯងសុភាសិតអឺរ៉ុបមួយគេនិយាយថាថ្ងៃដែលយើងព្រមទទួលយកការពិតជាថ្ងៃដែលយើងចាប់ផ្ដើមផ្លាស់ប្ដូរនិងអភិវឌ្ឍខ្លួនឯងបើយើងមិនទទួលការពិតទេយើងរកចំណុចខ្វះខាតរបស់ខ្លួនឯងមិនឃើញទេហើយគ្មានថ្ងៃណាដែលយើងរីកចម្រើនទៅមុខទេយើងរស់នៅជាមួយនឹងភាពក្លែងក្លាយយើងរស់នៅជាមួយនឹងដំណើរជីវិតមួយដែលគ្មានការពិតគ្មានថ្ងៃដែលយើងអាចអភិវឌ្ឍទៅមុខបានទេរៀនស្ដាប់ការពិតខ្លះទៅក៏វាមិនអីដែរទោះបីជាពេលខ្លះវាទៅតិចបន្តិចមែនរៀនអោបទៅសោបមនុស្សនិយាយពិតឲ្យច្រើនបន្តិចទៅព្រោះពួកគេគឺជាកញ្ចក់ឆ្លុះបញ្ចាំងពីជីវិតរបស់យើងគេនិយាយគំរូគំរើយគេនិយាយសម្ដីអាក្រក់គេនិយាយខ្វះភាពផ្អែមល្ហែមបន្តិចក៏ដោយឲ្យតែពាក្យទាំងអស់នឹងជាពាក្យពិតយើងត្រូវរៀនទទួលយកវា កូ កូនត្រូវចងចាំមានតែកូនជោគជ័យទេមានតែកូនមានលុយទេទើបសម្ដីយើងមានតម្លៃដូច្នេះជីវិតមួយនេះទោះបីជាវាជួបការលំបាកទោះបីជាវាមានសម្ពាធប៉ុណ្ណាក៏ដោយតែត្រូវស៊ូខំពុះពៀទៅមុខជាដាច់ខាតនៅក្នុងជីវិតមួយនេះបើទោះបីជាដើរបណ្ដើរយំបណ្ដើរដើរបណ្ដើរខ្លាចបណ្ដើរក៏ត្រូវតែដើរដែរហើយនៅក្នុងដំណើរជីវិតមួយនេះយើងនឹងដើរម្នាក់ឯងនៅក្នុងផ្លូវដ៏វែងឆ្ងាយបើទោះបីជាពេលខ្លះយើងបាក់ទឹកចិត្តបើទោះបីជាពេលខ្លះយើងជួបសម្ពាធនិងជួបបញ្ហាជាច្រើននៅក្នុងជីវិតប៉ុន្តែវាមិនមែនជាពេលវេលាចុងក្រោយទេទៅមុខទៀតឧបសគ្គបញ្ហាសម្ពាធទុក្ខលំបាកមិនមែនជួបតែយើងទេមនុស្សនៅក្នុងផែនដីមួយនេះជួបគ្រប់តែគ្នាទេពាក្យពិតប្រៀបដូចជាកាហ្វេអញ្ចឹងវាល្វីងបន្តិចមែនតែវាធ្វើឲ្យយើងស្វាងបានចាស់ចាស់គាត់ផ្ដាំយើងថាកុំលងនឹងសម្ដីពេលខ្លះគេសរសើរយើងស្លាប់ហើយគេបង្អាប់យើងអាចនឹងរស់ពាក្យសរសើរមានពីរផ្លូវគេសរសើរមានការពិតអានឹងគេហៅថាការលើកទឹកចិត្តតែបើអាសរសើរហើយលើសពីការពិតអានឹងគេហៅបញ្ចោហើយកន្លែងនឹងក៏គួរតែប្រយ័ត្នមនុស្សខ្លះមិនចូលចិត្តស្ដាប់ពាក្យពិតទេធ្វើខុសហើយចង់ឲ្យគេសរសើរក៏មានដែរគេនិយាយត្រង់ខឹងគេគេប្រាប់ពីចំណុចខ្វះខាតខឹងគេចោទគេថាប្រកែចាប់កំហុសអីចឹងទៅហើយពេលដែលយើងប្រកាន់ណាគំនិតនឹងកាន់តែយូរយូរទៅមនុស្សនៅជុំវិញខ្លួនយើងគេលែងហ៊ាននិយាយការពិតហើយអញ្ចឹងយូរយូរទៅមនុស្សជុំវិញខ្លួនយើងសិតតែជាមនុស្សក្លែងក្លាយនិយាយលើកជើងនិយាយបញ្ចោអីចឹងទៅរហូតដល់ថ្ងៃមួយយើងជួបគ្រោះដោយមិនដឹងខ្លួនដោយសារតែអាពាក្យសរសើរខ្វះការពិតនឹងឯងសុភាសិតអឺរ៉ុបមួយគេនិយាយថាថ្ងៃដែលយើងព្រមទទួលយកការពិតជាថ្ងៃដែលយើងចាប់ផ្ដើមផ្លាស់ប្ដូរនិងអភិវឌ្ឍខ្លួនឯងបើយើងមិនទទួលការពិតទេយើងរកចំណុចខ្វះខាតរបស់ខ្លួនឯងមិនឃើញទេហើយគ្មានថ្ងៃណាដែលយើងរីកចម្រើនទៅមុខទេយើងរស់នៅជាមួយនឹងភាពក្លែងក្លាយយើងរស់នៅជាមួយនឹងដំណើរជីវិតមួយដែលគ្មានការពិតគ្មានថ្ងៃដែលយើងអាចអភិវឌ្ឍទៅមុខបានទេរៀនស្ដាប់ការពិតខ្លះទៅក៏វាមិនអីដែរទោះបីជាពេលខ្លះវាទៅតិចបន្តិចមែនរៀនអោបទៅសោបមនុស្សនិយាយពិតឲ្យច្រើនបន្តិចទៅព្រោះពួកគេគឺជាកញ្ចក់ឆ្លុះបញ្ចាំងពីជីវិតរបស់យើងគេនិយាយគំរូគំរើយគេនិយាយសម្ដីអាក្រក់គេនិយាយខ្វះភាពផ្អែមល្ហែមបន្តិចក៏ដោយឲ្យតែពាក្យទាំងអស់នឹងជាពាក្យពិតយើងត្រូវរៀនទទួលយកវាមិនអីដែរទោះបីជាពេលខ្លះវាទៅតិចបន្តិចមែនរៀនអោបទៅសោបមនុស្សនិយាយពិតឲ្យច្រើនបន្តិចទៅព្រោះពួកគេគឺជាកញ្ចក់ឆ្លុះបញ្ចាំងពីជីវិតរបស់យើងគេនិយាយគំរូគំរើយគេនិយាយសម្ដីអាក្រក់គេនិយាយខ្វះភាពផ្អែមល្ហែមបន្តិចក៏ដោយឲ្យតែពាក្យទាំងអស់នឹងជាពាក្យពិតយើងត្រូវរៀន